Rabbil alamin wa bihi nasta'in wa la hawla wa la quwwata illa billah. Rabbi israh li sadri wa yassir li amri wa hlul 'uqdatam min lisani yafqahu qawli. Allahumma zidna ilma wa rizqna fahma. Allahumma 'allimna ma jahilna wa aftah lana futuhal 'arifin bi rahmatika ya arhamar rahimin. Amma ba'd. Assalamu alaikum warahmatullahi wabarakatuh. Alhamdulillah bangun muslimin muslimat citikorob rab'an. Thai ni khim men chumnap aram leuk lang nau kisah muay nau reung muay robah nabi yallah ayub alaihi salatu wassalam yang na mun jeung ban dang hai tiak to nang ka sabar robah nabi ayub alaihi salatu wassalam ya chang duch noh na thai ni len chang riep rop ជីវប្រវត្តិខ្លះៗដែលកើតឡើងមកចំពោះនប៊ីរបស់យើងអាយូបអាឡៃសាឡាទូវ៉ាសាឡាមសង្ឃឹមថាយើងនឹងបានយល់យ៉ានឹងដឹងនឹងស៊ីជ្រៅនៃការអត់ធ្មត់របស់នប៊ីអាយូបក៏ដូចជាភរិយារបស់គាត់យ៉ាដែលតស៊ូជាមួយនឹងនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមដូច្នោះនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមដែលគេឲ្យឈ្មោះថាអ៊ីម៉ាំ អ្នកដឹកនាំដល់មហាសបរដែលគាត់ជាអ្នកដែលអត់ធ្មត់មួយអ្នកទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូច្នោះហើយបើយើងក្រឡេកមើលនៅបណ្ដាលអាំបៀយ៉ាទាំងអស់មួយណាអញយ៉ាគឺបាឡាក្នុងខ្លាំងណាស់យ៉ាបាឡាមកចំពោះបណ្ដាលអាំបៀយ៉ាអាសដុលបាឡាអលអាំបៀយ៉ាដែលនប៊ីសល្លល្លោះអាឡៃហិវ៉ាសល្លាមបានជឿថាបាឡាខ្លាំងជាងគេមួយណាអញគឺបណ្ដាលអាំបៀយ៉ា សុំអល់អំសាល់ហ្វាល់អំសាល់ក្រៃបងអ្នកដែលបន្តបន្តអ្នកដែលកាន់តាមបណ្ដាលអំបៀយ៉ាទាំងអស់នោះមែនមិញហ្នឹងអល់ហាំឌីលឡាបងប្អូនមុស្លីមីនមុស្លីមាតជាទីគោរពរាប់អានបើយើងមើលនៅក្នុងគិសសរបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាទូវ៉ាសាឡាមបាឡាដែលគាត់អត់ធ្មត់ទ្រាំនៅការសាកល្បងរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមិញហ្នឹងឯងដល់ទៅ 18 ឆ្នាំយ៉ានៅខ្លះថា7ឆ្នាំអញ្ចឹងនៅក្នុងអ្វីដែលខ្ញុំបញ្ជាក់នៅទីនេះគឺការសបត្តិរបស់នប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាម18ឆ្នាំដែលបាឡាមកខ្លួនគាត់មានអាយុគឺមានជំងឺមួយដែលស៊ីស្បែករបស់គាត់យ៉ាជំងឺនឹងស៊ីស្បែកបានន័យថាក្នុងខ្លួនប៉ានរបស់គាត់ឈឺទាំងអស់ ស៊ីទាំងអស់យ៉ាស្បែករបស់គាត់រហូតអ្វីដែលគាត់ដែលនៅសល់មានអាយគឺនៅសល់តែអណ្ដាតនិងចិត្តរបស់គាត់ទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមុននឹងចូលទៅដល់សាច់រឿងដែលខ្ញុំនឹងលើកឡើងតកតងនឹងប្រវត្តិជួចចត់របស់នប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមបើយើងមើលជីវប្រវត្តិរបស់គាត់មុននឹងអត់តានមានបាឡា នប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមគាត់មានអ្វីៗសពបែបយ៉ាងទ្រព្យសម្បត្តិរបស់គាត់មហាសាលគាត់អ្វីៗក៏មានដំណាំក៏មានដីរបស់គាត់យ៉ាអញ្ចឹងទ្រព្យសម្បត្តិរបស់គាត់ច្រើនណាស់ដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានផ្ដល់ឲ្យគាត់ហើយគាត់មានកូនចៅរបស់គាត់ទាំងប្រុសទាំងស្រីមានអាយរហូតដល់ 14នាក់កូនចៅរបស់គាត់ គាត់រស់នៅពោពេញទៅដោយនិមិត្តរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉ាមានរិវាយាខ្លះរិវាយាតខ្លះថាគាត់រស់នៅដល់យ៉ាយូអង្វែងនៅនិមិត្តរបស់គាត់ដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានផ្ដល់ឲ្យគាត់ដូច្នោះពេលដែលគាត់ជួបនឹងបាឡាដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានដាក់បាឡាមកគាត់ឲ្យគាត់ឈឺការឈឺរបស់គាត់មានឯង គឺជំងឺដែលកាចសាហាបំផុតយ៉ារហូតដល់គាត់ស្បែករបស់គាត់បានហេតុថាជ្រុះយ៉ាហើយខ្លួនរបស់គាត់ធំក្លិនអ្នកស្រុកអ្នកភូមិអូនត្អែគ្រប់គ្នាថាដោយសារនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមរស់នៅជាមួយយើងនៅក្នុងស្រុកភូមិរបស់យើងនេះហើយបានជាមានបាឡាដែលគាត់ថាគាត់ជានប៊ីផង ខ្លួនឯងរបស់គាត់មានបាឡាយ៉ាមានជំងឺស៊ីនៅក្នុងខ្លួនរបស់គាត់ស្បែករបស់គាត់ហើយធ្វើឲ្យអ្នកស្រុកភូមិមួយចំនួនមានការធុញទ្រាន់និងការរស់នៅ
phum chmuoy nang nabi ayub alaihi salatu wassalam rohot dal neak phum nu ko ban tim tia deing nabi ayub alaihi salatu wassalam chinh pi srok phum bos ke da sa damnam bos ke dam at ban phol ya chumka robos ke ko ngop os chran lok awai ko at ban ancheng puok ke kompong tae chop ba kan tha da sa nabi ayub alaihi salatu wassalam keu chi mul het thua oy roh nau robos puok ke mien ka lombak rohot ta dal nabi ayub kot lok trop sambat robos kot dambei meu chmngu robos kot lok trop sambat robos kot dambei hop pracham thai robos kot kot lok aiwan robos kot trop sambat robos kot chumka robos kot mieh prak robos kot rohot ta dal ah pi khluon robos kot ya kon ko slap mdaong mneak mdaong mneak mdaong mneak ya khmien ne na sol nau chmuoy ning kot mien tae prapon robos kot da che ti sralang sobat nau chmuoy ning nabi ayub alaihi salatu wassalam pel nu nabi ayub taeng tae sobat athmot doa to je puh Allah subhanahu wa taala da kot buong suong to je puh Allah subhanahu wa taala truom nau bala da Allah subhanahu wa taala ban dak mo je puh kot dechnoh avai dae nabi ayub mien ka athmot ning bala mu nyo aing គឺ គាត់ បੰដាល អស់ សង្ឃឹម នៃ ការ បួង សួង របស់ គាត់ ទៅ ចំពោះ អល់ឡោះ សុបហានាហ៊ វ តាឡា ដូច្នោះ អល់ឡោះ សុបហានាហ តាឡា បាន បញ្ជាក់ អូស៊ូ បិល្លាហ មិន ឆៃតាន រ៉ាជីម វស្គូរ អាប់ដាណា អៃយូប អ៊ីذ នាដា រ៉ាប់ប៊ូ អាន់នី មស្សានី ឆៃតាន បិនុស្បិន វ អាហ្សាប៊ីន នៅ ក្នុង សូរ៉ះ សត អាយ៉ាត 41 ចូល ចង់ ចាំ ចាស់ អោ មូហាម៉ាត់ Nau saj rieng khnyom robos Allah subhanahu wa ta'ala da mien chmuoh tha Ayub. Pe dal Nabi Ayub alaihi salatu wassalam. Kot taeng tae doa tau chmuoh Allah subhanahu wa ta'ala. Buong suong tau chmuoh Allah subhanahu wa ta'ala. Dal kot ban banchiek tha syaiton mien no aik. Kompong tae phchi jim. Ya, oh tieng kot thua oi kot mien no aik. Mien ka chhu chap ning tonakam. Đàn biên một khuôn và quạt chẳng quạt tay tay sơ vật buông xuống tôi chụp Allah subhanahu wa ta'ala ắt một tôi chụp Allah subhanahu wa ta'ala tôi bày miền ca lùm bạc giang na có đời đi à quay đàn là bị Ayub alaihi salatu wassalam quạt ắt một quạt sơ vật hai quạt chỉ mình nhẹ đàn thọp miền trọng sơ vật ắt hô hiền sắp bẹp giang đời xa chư đồng bác quạt mình là ai quạt lộ tập ạ dạ đồng bây hộp và chạm thay đồng bác quạt bê nút pháp quân đồng bác quạt phẹ rì dê đồng bác nabi Ayub alaihi salatu wassalam con rì dê thả o Ayub ila mata bala đào phê na tông bala đạo Allah ta'ala đạo mò chung phù dương ni ya Ayub dương khi mình là quay hộp thê dương ọt mình là quay tập ọ lộ ọ hai តែយើងបានអ្វីហូបទៀតយ៉ាអាយូបអស់ហើយគ្មានអ្វីសល់ទេសម្រាប់ពួកយើងនប៊ីអាយូបសបាទដុអាសុំជំនួយពួកអល់ឡោះសុបហានាហ៊ូវតាឡាអល់ឡោះសុបហានាហ៊ូវតាឡាហើយអ្នកដែលមូរ៉ាយ៉ាអ្នកដែលអាណិតស្រឡាញ់មកចំពោះខ្ញុំរបស់គាត់អញ្ចឹងនប៊ីអាយូបនៅតែដុអានៅតែនឹកទៅចំពោះអល់ឡោះសុបហានាហ៊ូវតាឡា ពេលនោះភរិយារបស់នប៊ីអាយូបអាឡៃសាឡាតុវសាឡាមក៏ព្យាយាមរកការងារធ្វើតាមផ្ទះរបស់គេតដាសម្អាតផ្ទះរបស់គេលាងចានតាមផ្ទះរបស់គេដើម្បីយកលុយមកទិញនំប៉័ងចំណីអាហារយឺមឲ្យនប៊ីអាយូបអាឡៃសាឡាតុវសាឡាមនប៊ីអាយូបក៏សួរថានាងបានមកពីណាថានេះខ្ញុំបានមកពីអ្នកជិតខាងគេផ្ដល់ឲ្យយើង Dạ, sao bắt ắt một Tớ xong ca nghe tiết Rồi hốt đầu ti bệnh chọc Khi miên ca phay khách Rứa ai mà chúng phụ Nabi Ayub alaihi salatu wa salam Tha Nabi Ayub miên chung ngư Cái xa hào cho lòng Bà này xì khuôn bỏ cót Đôi chứ nó Ai chung ngư nó cho lòng tầm bộ bỏ cót Bởi ai bộ bỏ cót thuật ca nó tiết bỏ dưỡng Ai cho lòng mà đó Tiết bỏ dưỡng Sọc phùm bỏ dưỡng ក៏គេឈប់ទទួលការងាររបស់ប្រពន្ធរបស់គាត់នប៊ីអាយូបអាឡៃសាឡាតុវសាឡាម
Allahu Akbar. Satrai dai kom sat kom ro chmuay pdai 18 chnam. Sabat robas kwat 18 chnam chmuay nang Nabi Ayub alaihi salatu wassalam. Pel nu phariye robas kwat min nu aing ko os chmreuh nei ka ngie. Ro ka ngie chup ban. At dang thua avai. Hai Nabi Ayub at chmnai aha 2 3 thngai. Heu ប្រពន្ធរបស់គាត់ក៏គិតអត់មានអីសល់ទេមានតែសក់របស់គាត់ដែលជាទីស្រឡាញ់ហើយមានស្ត្រីដែលអ្នកមានមុខមាត់នៅសម័យកាលនោះគឺគេជួយចិត្តតសក់ស្រឡាញ់សក់យើងដឹងហើយហូកុំដែលតសក់មានឯងគឺអត់បានទេលក្ខណៈឥឡូវតឡាលក្ខណៈអ្នកដែលតសក់ឯងគេហើយអ្នកដែលតសក់អ្នកដែលតឯងគេនិងអ្នកដែលតសក់អញ្ចឹងតកតងនឹងរឿងហ្នឹង គាត់ក៏បានលុកសក់របស់គាត់មកចង្អាមពីចង្អាមយ៉ាដើម្បីយកលុយមកទិញចំណីអាហារមកឲ្យនប៊ីអាយុបអាឡៃសាឡាទុវសាឡាមពេលនោះគាត់ក៏បានកាត់សក់របស់គាត់លុកហើយនៅក្រោយទៀតគាត់ក៏បានកាត់សក់គាត់ទៀតលុកហើយនៅក្រោយទៀតគាត់ក៏បានកាត់សក់របស់គាត់ទៀតលុកពេលថ្ងៃមួយ Nabi Ayub alaihi salatu wassalam បានឲ្យប្រពន្ធរបស់គាត់បើកកម៉ាក៏ឃើញអស់សក់ប្រពន្ធរបស់គាត់ Nabi Ayub alaihi salatu wassalam មានចិត្តខឹងសម្បានទៅលើប្រពន្ធរបស់គាត់ហើយគាត់បួងសួងទៅចំពោះ Allah Subhanahu wa ta'ala ya Rabb អម្ចាស់របស់ខ្ញុំ Anta arhamar rahimin Allah ta'ala នឹងឲ្យអ្នកដែលមានក្តីមេត្តាបំផុត ya Allah ហើយលិននឹងវាយប្រពន្ធរបស់លិនមករយរំពាត់ពេលដែលលិនជាលិននឹងវាយវាដោយសារវាគ្មានការសុំការអនុញ្ញាតពីខ្ញុំសោះវាសុខចិត្តកាត់សក់របស់វាដើម្បីទៅដោះដូរយកចំណីអាហារយ៉ាអល់ឡោះពេលនោះប្រពន្ធរបស់គាត់អត់ដឹងនិយាយអ្វីមានតែសបត់អត់ធ្មត់នឹងបលើដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាដាក់មកហើយ ពេលនោះប្រពន្ធរបស់គាត់តែងតែសួរនាប៊ីអាយុបអាឡីសាឡាទូវសាឡាមដល់ពេលណាបានយើងមានអ្វីអ្វីសពបែបយ៉ាងបានយើងមានមហូបមានអីហូបវិញមានចំណីអាហារហូបវិញពេលនោះនាប៊ីអាយុបក៏បានរំលឹកទៅប្រពន្ធរបស់គាត់ថាអភិរិយរបស់ខ្ញុំយើងរស់នៅពោពេញទៅដោយអ្នកម៉ាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡារាប់សិបឆ្នាំ ជាង70ឆ្នាំមកហើយពោពេញទៅដោយអ្នកម៉ាត់របស់អល់ឡោះតាឡានេះអល់ឡោះតាឡាទើបតែទើបតែដាក់បាលាសាឡបមកចំពោះយើងបន្តិចបន្តួចសោះយើងមិនបានដល់70ឆ្នាំផងហេតុអីក៏យើងមានការត្អូញត្អែរមិនសបត់នៅអ្វីដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាដាក់មកឲ្យមកចំពោះពួកយើងអល់ឡោះហូអក្បាត់សម្ដីរបស់នប៊ីអាយូប គាត់យកទៅថ្លឹងថ្លែងអ្នកម៉ាត់ដែលគាត់បានទទួលមិញនៅឯងជាង70ឆ្នាំអញ្ចឹងបើលើទៅតែបានដប់ឆ្នាំជាងហេតុអីបានជាយើងមិនសបត់ឲ្យដូចពេលដែលយើងទទួលបាននៅនៀបសក្ការៈអ្នកម៉ាត់អំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាពេលនោះប្រពន្ធរបស់គាត់ក៏តែងតែដូអាយ៉ារ៉ាប់បួងសួងសបត់ សុំดุอาទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដើម្បីឲ្យអល់ឡោះស៊ុបហានាតាឡាផ្ដល់មកនៅលៀបសក្ការៈផ្ដល់មកគាត់មិញឯងនៅរីស្គីរីស្គីទាំងឡាយអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាហើយនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមលោកតែងតែសបត់អត់ធ្មត់ดุอาទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡានៅគ្រាលំបាករបស់គាត់ យ៉ាងណាមិញដែរអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ជាក់ប្រាប់ពេលដែលនប៊ីអាយូបអាឡៃសាឡាទូវសាឡាមឌូអាសុំចំពោះអល់ឡោះតាឡាកាលតាឡាអូស៊ុបិលឡាហ៊ីមិនអ៊ីតនាដារ៉ាប់បហ៊ូអានីមស្សានីមស្សានីយ៉ាអ៌ឌុរវ៉អន្តអរហាមរ៉ាហ៊ីមិនហ្វស្តាជាប់ណាឡាហ៊ូ فكشفنا به ما به من ضر وآتيناه أهله ومثلهم معهم رحمة من عندنا
wa zikra lil abidin ya nah ក្នុង surah al anbiya ayat 83 ta 84 ដូច្នោះ Allah subhanahu wa ta'ala បាន បញ្ជាក់ ប្រាប់ អូ Muhammad ជួន អ្នក ឯង នឹក ចុះ wa ayyub iznada rabbahu Nabi Ayub alaihi salatu wassalam pada kuat buang suung doa sambil nyempuh Allah subhanahu wa ta'ala tak kuat menyaik terban menka lumba ya men bala makruan jubah kuat menka tak bala makruan jubah kuat cuskat dan lumba menyaik wa anta arhamar wa anta arhamar rahimin hai Allah taala trong chi macah dai mien kdai meta bomphot ya Allah lan pi ba nau bala dai Allah taala dak mo chompu khnyom ya Allah pe lu Allah subhanahu wa taala fastajabna lahu fakashafna ma bi bontoh mo Allah subhanahu wa taala ko tutul juk nau ka buang suang robah Nabi Ayub alaihi salatu wassalam đã quật trom nấu và lợ đã là thà là đạm mỏ nó bị ai dục buông xuống tôi chụp của Allah subhanahu wa ta'ala chỉ mũi nâng quát xóa vật ớt mốt nó ca xa đó bóng bóng Allah subhanahu wa ta'ala quật đăng thảo Allah ta'ala chiến em mà cha nếp đoàn mà ôi dưng nấu nếp xa khá rạc nấu và lợ thêm ọ đôi chứ nó ni hai ở quay đại Allah Taala đại mau mình ấy nhưng tao ta sợ bạn bận tỏ mà Allah Subhanahu wa Taala tổ ban tổ tua dụng nó cả buông xuống rồi bảo Nabi Ayub alaihi salatu wassalam fakashaf nama bihi min duri Allah Taala có ao chia nó ở quay đại Nabi Ayub alaihi salatu wassalam miền trung ngữ đã còn lo mọi người wa atayna ahlahu wa mithlahum ma'ahum rahmatan min indina wa zikra lil abidin hai Allah Taala ko ban pratien ma wing phdal ma wing ma chompuh Nabi Ayyub alaihi salatu wassalam nau kon robah kwat chran jeung mon to tiet hai nau kdai meta robah Allah subhanahu wa ta'ala ban phdal oy kwat trop sambat kwat min aing leuh pi mon to tiet mudhaf ban na tve dong vì muốn cọt miên sắp bạch giang nâu chùm ca nâu đây bàn tỏ mò Allah subhanahu wa ta'ala bàn tỏ mò Allah subhanahu wa ta'ala tổ bàn tổ tuôn dụng nâu ca buông xuống rồi bà Nabi Ayyub alaihi salatu wa salam fakashafna ma bihi min duri Allah ta'ala ka ai chia nâu a vay đá Nabi Ayyub alaihi salatu wa salam miên chùm ngư đà con lò mọc nụ wa atayna ahlahu wa mithlahum ma'ahum rahmatan min indina wa zikra lil abidin hai Allah taala ko ban pratien ma wing phdal ma wing ma chompuh Nabi Ayyub alaihi salatu wassalam nau kon robah kwat chran jeung mon to tiet hai nau kdai meta robah Allah subhanahu wa taala ban phdal oy kwat trop sambat kwat min aing leuh pi mon to tiet mudhaf ban na tve dong vì muốn cọt miên sắp bạch giang nâu chùm ca nâu đây bàn tỏ mò Allah subhanahu wa ta'ala bàn tỏ đó lại cốt lưu muôn tự tiệt Allahu Akbar đại xa ca xóa bát rõ bỏ Nabi Ayyub alaihi salatu wa salam nâu bà lỡ bỏ Allah ta'ala Allah ta'ala bàn tỏ đó lại cốt này cái đây mê ta rõ bỏ Allah subhanahu wa ta'ala mò chùm phúc khi nhóm rõ bỏ cốt đại kì cổ rốt tỏ át xóa bát tỏ chùm phúc Allah subhanahu wa ta'ala pelu Allah taala ban bencet tha wazkur abdana ayyub chol chong cham cho o muhammad nek cho dal reung khnyom robah nabi ayyub alaihi salatu wassalam iznada rabbahu pe dal kot ban doa bu song ta jempuh Allah subhanahu taala anni massani asyaitanu binusbin wa azabin da khnyom ban ca mà đó là ca kiếp trong các ô tiên như là sài tòn đá kia chung ngư thua ở khi mà mũi và quân bà quát có đa tàu cả lại xế là bí ai giúp muốn ta đa cả lại đại cục chương nó đây là mình này cái tròn trên nó đây bà quát mình này quát ban xong cho áp với Allah ya Allah ôi lần chia phong cho ya Allah sài tòn chỉ là ô tiên lần thua bạn đơn ya Allah Allah ta là ai cục chương sạp ta phí
chỉnh tật mỏ là bị ai giúp coi vô tật nó mà ngụt hai vô mà phật hai bên nó sạch là chia sạt đối đạo mình sạt đối đạo mình wa wahabna lahu ahlahu wa mislahum ma'hum rahmatan minna Allah taala ban phdal ឲ្យ kwat nou kon chao robas kwat lang ma veng top sambat robas kwat ban ma veng pe nuh kdei meta robas Allah subhanahu taala mo chompuh nabi ayub nih dambei oy ne aing yok mo picharna pe nuh phareje robas kwat nabi ayub tolop ma veng ko khoeng nabi ayub man nek sman tha nabi ayub ban chea sasbai pantai rup rieng cak bahan-bahan nang nabi ayub bapun ke suata he borah mani ta ni ay khun nabi ayub da Allah ta'ala dak bala makot at Allahu akbar borah mani da kot ta tana at ruj da kot min chung ngư si na sbaik na bakot khun na bakot da Allah ta'ala dak bala makot sa ba makot mani ay ni kot nang nang ta ni ay khun kot at សូភរិយារបស់គាត់ដែលថាគាត់អត់នឹកស្មានថានប៊ីអាយុបអាឡៃសាឡាទូវសាឡាមជាមកវិញពេលនោះនប៊ីអាយុបអាឡៃសាឡាទូវសាឡាមកឆ្លើយថានឹងហើយខ្ញុំនឹងហើយអាយុអល់ឡោះអក្បរប្រពន្ធរបស់គាត់ឈុកគាត់អរគុណចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានឲ្យនប៊ីអាយុជាមកវិញដោយអ្នកភូមិកំពុងតែរើសអើងមកគាត់ ចង់ឲ្យគាត់គេចចេញពីភូមិហ្នឹងមិនឲ្យនៅជាមួយគេដោយសារជំងឺរបស់គាត់ដោយចោតប្រកាន់ថានប៊ីអាយុបនេះឯងជាអ្នកនាំជំងឺអ្នកនាំបើលើមកស្រុកភូមិពេលនោះនប៊ីអាយុបក៏បានជាមកវិញហើយអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបង្រៀនទៅចំពោះនប៊ីអាយុបពេលនោះនប៊ីអាយុបពេលដែលគាត់ខឹងគ្រួសាររបស់គាត់កាត់សក់លុបដើម្បីយកទៅទិញចំណីអាហារឲ្យគាត់ហូបគាត់ថាខ្ញុំនឹងវាយអ្នកឯង ពេលនោះអល់ឡោះតាឡាដឹងថាខ្ញុំរបស់គាត់មានអ្នកឯងនាងប្រពន្ធរបស់គាត់មានអ្នកឯងភរិយារបស់គាត់ជាអ្នកសបត់ស្ត្រីដែលសបត់ចង់បានចំណីអាហារយកឲ្យនប៊ីអាយុបហូបដូច្នោះអល់ឡោះតាឡាបានបញ្ជាថាវ៉ាខូសមីយ៉ាឌីកាឌីកសាន់ចូលអាយុបយកស្មៅខ្លះថាយកលម៉ាមីកលម៉ាទុយទុយ100ធាង100មេកយ៉ាឬក៏ស្មៅ100ហ្វាដរីបប៊ីហ៊ីវ៉ាឡាតាហ្នាស់ ចូលយកហ្នឹងទៅវាយប្រពន្ធរបស់នាងឯងអ្នកឯងចោះស្មៅ100ស្មៅហ្នឹងយកទៅវាយវាទៅហើយអ្នកឯងកុំបាច់ចាំធ្វើខុសទៀតទេណាហើយអាយុបអាឡៃសាឡាទូវសាឡាមហើយមិនបាច់ចាំទៅកាហ្វារហើយទៀតទេទៅវាយនាងចោះអ៊ីណាវយ៉ាត់ណាហាអ៊ីណាវយ៉ាត់ណាហូសាប៊ីរ៉ាន់គេការពិតណាស់យើងដឹងហើយថាឯងជាអ្នកដែលសបត់ហើយអាយុបហើយនាងជាអ្នកដែលសបត់នៅជាមួយនឹងអ្នកឯង សបត់អត់ធ្មត់ដើម្បីរកអ្វីសពបែបយ៉ាងឲ្យអ្នកឯងទទួលទានអាហាររបស់អល់ឡោះស៊ុបហានតាឡាអ្នកមលអាប់ឌូអ៊ីនណហូអវ៉ាបអ្នកមាត់ខ្ញុំដល់ល្អមិញណឯងគឺនាងនឹងហើយអ្នកដែលសលីហានេះដែលរកចំណីអាហារសពបែបយ៉ាងនៅពេលព្រឹកយ៉ាយោមកឲ្យនប៊ីអាយុបអាឡៃសាឡាទូវសាឡាមដើម្បីទទួលទានអាហារបន្ទាប់មកអល់ឡោះតាឡាក៏បានផ្ដល់ឲ្យនប៊ីអាយុបមិញណឯង នៅផលផលអនុផលរបស់គាត់នៅចំការរបស់គាត់ហើយក៏ខ្លាយទៅជាមាសប្រាក់ពេញហ្នឹងកូនរបស់គាត់ក៏បានត្រឡប់មកវិញទ្រព្យសម្បត្តិរបស់គាត់ក៏បានមកវិញនប៊ីអាយុបក៏បានទ្រព្យសម្បត្តិលើសមុនទៅទៀតដោយសារការអត់ធ្មត់សបត់របស់នប៊ីអាយុបអាឡៃសាឡាទូវសាឡាបងប្អូនមុស្លីមមុស្លីមាតជាទីគោរពរាប់អាន Nabi Ayub adal asang kemte tai tai doa tu jumpa Allah SWT inni massaniya durru wa anta arhamur rahimin nah khlong surah al-anbiya ayat 43 khnyom dal ban ji ji robas khnyom menya aing pernah syaitan ban oh ti robas khnyom ban thua oi khnyom mudarat mien ka chư mien ka lombak menya aing ya Allah Allah taala nang hai neak dai mien kdai meta bomphot ya Allah da sa syaitan menya aing anni masanya syaitan binusbin wa azabin hai syaitan ban dak sempiet mo leu khnyom nou ka chui chok chap nou azab sap baib yang ya Allah sam Allah taala padal ai phong choh pe nu Allah taala ban padal krup sap baib yang nou ka sabat robas nabi nuh nabi Ibrahim alaihi salatu wassalam luch noh khnyom chang romrek teak tong nang phal prayaoch
ដើម្បីយើងទទួលបានពីសាច់រឿងគិសាណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមនេះនេះគឺជាឧត្តមភាពរបស់ណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមសបត់និងបាលារបស់អល់ឡោះស៊ុបហានាហូវតាឡាបាត់ទ្រព្យសម្បត្តិទាំងអស់ក្រុមគ្រួសារកូនចៅទាំងអស់ខ្លួនរបស់គាត់ឈឺអ្នកដែលជាទីស្រឡាញ់រត់គេចចេញពីគាត់ទាំងអស់ប៉ុន្តែគាត់សបត់អត់ធ្មត់ទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះអក្បតបន្តមកទៀតសបត់របស់គាត់មិញឯងគឺអល់ឡោះតាឡាបានផ្ដល់ឲ្យសពបែបយ៉ាងអ្វីដែលមាននៅលើលោកីនឹងថ្ងៃអាខិរ៉ាត់អល់ឡោះតាឡានឹងប្រទានឲ្យគាត់ដោយសារគាត់មានការអត់ធ្មត់ដល់យូរអង្វែងសបត់របស់គាត់និងភិរិយារបស់គាត់មិញឯងក្រោយមកអល់ឡោះតាឡាបានឲ្យគាត់សុខភាពល្អវិញអល់ឡោះតាឡាបានថែមរីស្គីដល់ចានលើលោកមកចំពោះណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមនិងកូនចៅរបស់គាត់ជាអ្នកដែលសល់លីហិនទី3នៃការពេលវេលាដែលលើកតម្កើងរបស់ណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមចំពោះអល់ឡោះស៊ុបហានាហូវតាឡាជាមួយនឹងគាត់នឹកខ្លាចទៅចំពោះអល់ឡោះស៊ុបហានាតាឡាពិតប្រាកដដូច្នោះហើយបានជាអល់ឡោះតាឡាបានបញ្ជាក់ថាវ៉ាឡាណាប់លូវ៉ាណាកុំប៊ីឆៃអ៊ីនមីនរ៉ខោហ្វីវ៉ាល់យូអណាក់ស៊ីមីនអល់អំវ៉ាលីវ៉ាល់អំហ្វូសវ៉ាសមារវ៉ាបាឈីរីសាប៊ីរីនជាអល់ឡោះតាឡានឹងសាកល្បងពិតណាស់យ៉ាអំពីការអីគេលណាប់លូវ៉ាណាកុំប៊ីឆៃអ៊ីនមីនរ៉ខោហ្វអំពីប្រការដែលភ័យខ្លាចវ៉ាល់យូការស្រេកឃ្លានដូចណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមការបាត់បង់ផលានុផលការបាត់បង់ទ្រព្យសម្បត្តិការបាត់បង់អ្វីដែលជាទីស្រឡាញ់ពិតណាស់អល់ឡោះតាឡាសាបងបើអល់ឡោះតាឡាមិនសាឡាបងបានន័យថាយើងអត់ដឹងថាខ្លួនរបស់យើងជាអ្នកដែលសបត់ឬក៏យ៉ាងណាដល់តែមានការសាឡាបងបានយ៉ាងដឹងថាយើងត្រូវតែមានការអត់ធ្មត់ឲ្យបានច្រើនសបត់កុំជេរបណ្ដាសានេះពេលដែលមានវាលាមេរៀនសម្រាប់យើងត្រូវអត់ធ្មត់ dua សុំទៅចំពោះអល់ឡោះស៊ុបហានតាឡាយ៉ាងណាមិញបើយើងក្រឡេកមើលនៅភក្តីរបស់ណាប៊ីអាយូបបួងសួងសុំទៅចំពោះអល់ឡោះស៊ុបហានហូវតាឡាដោយល្អបំផុតជាមួយនឹងសបត់អត់ធ្មត់នៅបលើដែលអល់ឡោះស៊ុបហានហូវតាឡាបានដាក់មកបន្តមកទៀតទី5យើងដឹងហើយថាអល់ឡោះស៊ុបហានតាឡាកុដរ៉ះអាឡាអ៊ីសាឡាទិលបលាអល់ឡោះតាឡាមានអតិពលបំផុតអល់ឡោះតាឡាដ៏មហាខ្លាំងក្លាបំផុតដែលដកបាលាមកចំពោះណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមក៏ដូចជាអ្នកដទៃគឺអល់ឡោះស៊ុបហានាហូវតាឡាជាអ្នកដែលខ្លាំងពូកែអល់ឡោះតាឡានឹងឲ្យជាវិញហើយជំងឺរបស់ណាប៊ីអាយូបត្រឡប់មកដើមវិញសុខភាពល្អតាមអ្វីដែលអល់ឡោះស៊ុបហានាតាឡាបានផ្ដល់មកចំពោះណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមទី6ការខ្លាំងក្លារបស់អល់ឡោះតាឡាដែលអល់ឡោះតាឡាផ្ដល់នៅរៀបសក្ការៈមកចំពោះខ្ញុំរបស់គាត់មិញឯងតាមការសបត់របស់គាត់ដែលយើងមិនអាចគិតដល់ថាអល់ឡោះតាឡានឹងផ្ដល់ឲ្យច្រើនលឹះលុបនៅទ្រព្យសម្បត្តិហូហៀមាសប្រាក់មកចំពោះណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមនេះអ្វីដែលអល់ឡោះតាឡាបានសន្យាទី7ដែលយើងបានយល់ពីសាច់រឿងនេះគឺអល់ឡោះសបត់តាឡាចង់បើកច្រកឲ្យរួចអំពីការស្បាត់របស់ណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមពេលដែលគាត់ខឹងសម្បើមកលើប្រពន្ធរបស់គាត់កាត់សក់របស់គាត់យកទៅឲ្យលក់ឲ្យអ្នកផ្សេងដើម្បីយកកម្រៃមកទិញម្ហូបអាហារឲ្យណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមទទួលទានអាហារអញ្ចឹងពេលដែលគាត់ខឹងឃើញប្រពន្ធរបស់គាត់អស់សក់គាត់ថាគាត់នឹងវាយប្រពន្ធរបស់គាត់មិញឯង100រំពាត់ប៉ុន្តែអល់ឡោះស៊ុបហានាតាឡាឲ្យណាប៊ីអាយូបមីនឯងទៅយកស្មៅមួយដៃដើម្បីវាយប្រពន្ធរបស់គាត់ថាប៉ិនណាស់នាងជាអ្នកដែលអត់ធ្មត់សបត់អល់ឡោះតាឡាដឹងនៃការលំបាករបស់គាត់អត់ធ្មត់ជាមួយនឹងប្តីយើងគិតមើលមានតិចឆ្នាំណាសបត់នៅជាមួយនឹងប្តីយ៉ា18ឆ្នាំមិនមែន1ខែ2ខែ3ខែ18ឆ្នាំសបត់ដោយអត់មានហ៊ានតរះការខឹងមកលើប្តីរបស់គាត់អល់ឡោះអក្បតនេះហើយស្ត្រីដែលសាលីហះគូជាគំរូរបស់យើងហើយបន្តមកទៀតអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់មិញឯងចង់បញ្ជាក់ប្រាប់បណ្ដាពួកយ៉ាហូឌីឲ្យដឹងសាច់រឿងរបស់ណាប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមដែលពួកគេមិញឯងបានដូរសាច់រឿងរបស់ណាប៊ីអាយូបនៅក្នុងគីតាបរបស់ពួកគេយ៉ានេះអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ក្នុងកូរអានចង់រំលឹកប្រាប់ថាសាច់រឿងទាំងអស់មិញឯងរឿងរបស់ណាប៊ីអាយូបគឺច្បាស់លាស់
នៅក្នុងគម្ពីរអល់កុរអានដែលអល់ឡោះស៊ូបហានាហ៊ូវតាឡាបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កុរអានដោយសារតោរ៉ាត់របស់ពួកយ៉ាហូឌីមួយឯងបានដូរសាច់រឿងរបស់នប៊ីអាយូបអាឡៃសាឡាទូសាឡាមហើយដូច្នេះហើយសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាយើងនឹងយល់នៅសាច់រឿងរបស់នប៊ីអាយូបដ៏កំសត់មួយនេះសង្ឃឹមថាយើងនឹងទទួលបាននៅមេរៀនដ៏ល្អសម្រាប់យើងការរស់នៅរបស់យើងម្នាក់ឯងត្រូវតែមានការអត់ធ្មត់សបត់និងការសាកល្បងរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងកុំអស់សង្ឃឹមឡាតកណតូមិរ៉ាហ្មាទីឡាកុំអស់សង្ឃឹមនឹងក្តីមេត្តារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែលនប៊ីអាយូបសុខចិត្តលំបាកសពបែបយ៉ាងអត់ធ្មត់អត់ខឹងទេយ៉ាអល់ឡោះអល់ឡោះតាអាឡានឹងឲ្យអន្តអរហមរ៉ាហ៊ីមីនអល់ឡោះតាអាឡានឹងហើយជាអ្នកដែលមានក្តីមេត្តាបំផុតអ្វីដែលអល់ឡោះតាអាឡាដាក់មកចំពោះខ្ញុំវិញខ្ញុំនេះឯងគឺអល់ឡោះតាអាឡាដឹងហើយអល់ឡោះតាអាឡានឹងដកទៅវិញតាមការបួងសួងរបស់ខ្ញុំរបស់គាត់មិនឯងអញ្ចឹងទាំងអស់មិនឯងតម្រូវឲ្យយើងមានការអត់ធ្មត់ឲ្យបានច្រើនសបត់ឲ្យបានច្រើនទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសង្ឃឹមថាយើងនឹងបានផលបុណ្យដ៏ច្រើនលើសលប់យ៉ាងណាមិញដែលអល់ឡោះតាអាឡាបានបញ្ជាក់ថាأعوذ بالله من الشيطان الرجيم إنما يوفى الصابرون أجرهم بغير حساب ជាការពិតណាស់អល់ឡោះតាឡានឹងផ្ដល់ផលបុណ្យដ៏ច្រើនលើសលប់មកចំពោះអ្នកដែលសបត់អ្នកដែលអត់ធ្មត់អញ្ចឹងការអត់ធ្មត់មានឯងយើងមើលនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមគឺជាអ្នកដែលអត់ធ្មត់បំផុតនៅក្នុងចំណោមមនុស្សលោកយើងនេះហើយដូច្នេះអัลฮัมดุลิลลาห์សង្ឃឹមថាយើងទាំងអស់គ្នានឹងទទួលមេរៀនអំពីកិសោះនេះហើយយើងយកទៅពិចារណាទាំងអស់គ្នាធ្វើយ៉ាងណាឲ្យយើងកាន់តែមានអ៊ីម៉ានរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងនឹងសូមចាប់តែប៉ុណ្ណេះសិនអកូលូកោលីហាザវ៉ាស្តាហ្វីរុលឡាហ៍លីវ៉ាលាគុំវ៉ាស្តាហ្វីរុហ៊ីនណូហ៊ូវ៉ាល់ហ្គាហ្វូរុរ៉ហ៊ីម